បាទនេះគឺជាវគ្គចុងក្រោយយើងខ្ញុំភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍ព័ត៌មានពីររូបបញ្ចប់វគ្គនេះបាទសូមជួយលោកបាទអរគុណហើយជាបន្តជួបនឹងភ្នាក់ងាររាយការណ៍របស់យើងគឺលោកកឹមហ៊ុនប្រចាំការនៅក្នុងខេត្តស្ទឹងត្រែងបាទជម្រាបសួរលោកកឹមហ៊ុនបាទជម្រាបសួរលោកប្រធានលោកសុខៈបាទបាទហើយព្រឹកនេះមានព័ត៌មានអ្វីខ្លះបាទ បាទប្រកនេះជំរាបជូនពីប្រជាពលរដ្ឋនៅខាងស្រុកផាឡាបរិវត្តលោកបានសំដែងក្តីត្រេកអរយ៉ាងពន់ពេកចំពោះរដ្ឋាភិបាលដែលបានឃើញស្គាល់មួយតរល្អស្រស់ហើយបច្ចុប្បន្ននេះកំពុងតែស្ថាបនាហើយបានលទ្ធផលនោះគឺថាសម្រេចបាន 86% ហើយពួកគាត់សង្ឃឹមថានៅក្នុងឆ្នាំ 2014 នៅតែចំនួន 6 ប្លុកទៀតទេនឹងតភ្ជាប់គ្នាបានហើយហើយបងប្អូនប្រជាពលរដ្ឋយើងមិនថានៅខេត្តស្រុកត្រែងទេសូម្បីតែបណ្ដាខេត្តនានាពិសេសគឺថានៅខាងខេត្តកំពង់ឆ្នាំងអីតែម្ដងគាត់ច្រើនតែទេមកសួរពីសមិទ្ធផលនេះស្ពាននេះថាសម្រាប់បានសម្រាប់ណាហើយនោះតែបច្ចុប្បន្ននេះបើតាមលោកមេការសាងសង់ស្ពានជាមួយក្រុមហ៊ុនជាងហៃនេះ នៃការសាងសង់ស្ពាននេះគឺលោកស៊ីហេងមេការសាងសង់ស្ពានជាមួយក្រុមហ៊ុនជាងហៃនេះលោកបានបញ្ជាក់ប្រាប់ថាស្ពាននេះនឹងអាចហើយនៅក្នុងដើមឆ្នាំ 2014 ជាពិសេសគឺថាធ្វើឲ្យមុនផែនការតែម្ដងប៉ុន្តែការសម្រេចឲ្យឆ្លងកាត់យ៉ាងណានោះគឺថាសម្រេចទៅលើអាជ្ញាធរក៏ដូចជារាជរដ្ឋាភិបាលអ្នកសម្រេចទេបាទហើយបងប្អូនប្រជាពលរដ្ឋនៅខាងស្រុកបាឡានេះក៏បានតូចត្អែថាក៏ឆ្លងដបពិបាកណាស់ហើយ ដោយជាសូមស្ដាប់នៅការគូបញ្ជាក់បន្ថែមរបស់បងប្អូនជាពលរដ្ឋនៅក្នុងស្រុកថាឡាបានសូមជឿនជាពលរដ្ឋនៅតំបន់នេះសប្បាយចិត្តបានដឹកកសិផលអីឆ្លងកាត់ដោយសុវត្ថិភាពដោយជាពលរដ្ឋមានជំងឺឈឺស្កាត់អីតាន់ហេតុការទៅឆ្លងបានតាន់ពេលវេលាសោះសាលាការរៀនសូត្រឆ្លងកាត់សិស្សមធ្យមត្រូវឆ្លងកាត់ទៅខេត្តអីក៏ងាយស្រួលដែរឆ្លងធ្វើដំណើរបាទអរគុណហើយសូមជម្រាបសួរលោកកឹមហ៊ុនតិចតទៅនឹងការសាងសង់ស្
ແລະមេការរួមក្នុងការខាងសងស្ពាននេះគឺថាជាចំនួនរបស់ក្រុមហ៊ុនប្រទេសចិនបាទហើយធ្វើការសាងសង់នោះតាំងពីឆ្នាំ2016មកហើយមកដល់ពេលនេះគឺថាបាន86ហើយហើយស្ពាននេះដែរមានប្រវែងរហូតដល់ទៅ1530 ហើយស្ពាននេះដែរមានប្រវែងរហូតដល់ទៅ1530យើងឃើញថានៅតែ6ប្លុកទៀតទេនឹងអាចគ្របចប់គ្នាហើយហើយសូមបញ្ជាក់ថានៅខេត្តស្ទឹងត្រែងនេះមានឆ្លង ស្ពានឆ្លងកាត់ទន្លេចំនួន3ហើយរាប់ទាំងស្ពានមេគង្គនេះគឺស្ពានសេកុងមានប្រវែង360ម៉ែត្រហើយទី2នេះគឺស្ពានមេគង្គថ្មីនេះតែម្ដងមានរហូតដល់ទៅ1530ម៉ែត្រឯណោះបាទហើយបងប្អូនប្រជាពលរដ្ឋសង្ឃឹមថាវិស័យសេដ្ឋកិច្ចនឹងផ្ដល់ឲ្យគាត់តាមរយៈសមិទ្ធផលថ្មីរបស់រាជរដ្ឋាភិបាលផ្ដល់ឲ្យនេះបាទបាទសូមអរគុណសូមជម្រាបលាលោកកំហឿនដែលបានធ្វើសេចក្ដីរាយការណ៍បាទសូមអរគុណសូមជម្រាបលាបាទបាទអ
ឲ្យមានបរិស្ថាននៅដងថ្នល់ជាតិជាអន្តរជាតិប៉ោយប៉ែតនឹងជាបរិវត្តសូមឲ្យអាជ្ញាធរទប់ស្កាត់កន្លែងលក់សម្បត្តិរថយន្តក្រុងនិងស្ទង់ត្រីបែបអនាថាបត័យបាននៅទីតាំងតាមចិញ្ចើមថ្នល់បាទបាទបាទអាជ្ញាធរមូលដ្ឋានមានសមត្ថកិច្ចក្រុងឯកខេត្តមន្ទីរលានជ័យបានប្រមូលកម្លាំងប៉ូលីសការពារព្រំដែនវរៈ911វរៈ891និងប៉ូលីសក្រុងប៉ោយប៉ែតតាមអនុសិស្សអាជ្ញាធរមូលដ្ឋានក
្រុងបានចំនួនប្រមាណ300នាក់បានចូលរួមធ្វើបរិខាននៅតាមបណ្ដោយថ្នល់ជាតិនិងចំណុចរង្វង់មូលច្រកទ្វារអន្តរជាតិប៉ោយប៉ែតបាទការប្រូតផ្ដើមប្រមូលកម្លាំងសម្អាតទីក្រុងនាពេលនេះគឺមានការលើកទឹកចិត្តអំពីលោកស្នងការខេត្តបន្ទាយមានជ័យនិងលោកអភិបាលក្រុងប៉ោយប៉ែតបាទបាទគូរំលឹកផងដែរថាច្រកទ្វារអន្តរជាតិប៉ោយប៉ែតនឹងមានភ្ញៀវទេសចររាប់ពាន់នាក់បានធ្វើដំណើរឆ្លងកាត់បាទហើយអ្វីដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវនោះគឺច្រកមួយនេះការរៀបចំសម្ដាប់ធ្នាប់វានៅមានកម្រិតនៅឡើយបាទជាបរិវត្តនឹងបាននិយាយរីគុណថាសមត្ថកិច្ចមិនគួរបណ្ដែតបណ្ដោយឲ្យមានភាពរញ៉េរញ៉ៃនៅតាមដងថ្នល់កកស្ទះរថយន្តមិនចូលចំណតបែរជាយកចំណីផ្លូវថ្នល់ចតរថយន្តចាប់ម៉ួយនិងធ្វើជាកន្លែងលក់សម្បត្តិរថយន្តក្រុងបែបអាណាធិបតេយ្យនេះវាជាការលើកឡើងរបស់ប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតបាទរដ្ឋបាននិយាយទៀតថារហូតមកសមត្ថកិច្ចមិនបានទប់ស្កាត់ធ្វើឲ្យជាតិអាណាធិបតេយ្យកើតមាននៅដងថ្នល់ជាតិនោះរហូតដើម្បីបាទដើម្បីទប់ស្កាត់ឲ្យមានប្រដាប់ថ្នល់ល្អទីក្រុងនិងបរិស្ថានល្អនោះតើតែមានឆន្ទៈធ្វើឲ្យការទប់ស្កាត់នេះវាមានប្រសិទ្ធភាពត្រូវតែសមត្ថកិច្ចបាទធ្វើឲ្យមានការបានល្អនឹងត្រូវតែបាទទប់ស្កាត់នៅតាមដងស្នន់បាទលោកយើងគួរបញ្ជាក់ផងដែរថានេះនៅចំណុចកន្លែងនេះបាទគឺមានភាពស្អុយបាទអុយក្លិនត្រីដោយសារតែអាជីវករយកត្រីមកដាក់ទៅជាស្តង់នៅទីតាមចិញ្ចើមស្នន់តែម្ដងលោកបាទបាទអរគុណបាទសូមជម្រាបលាលោកប៊ុនថនដែលបានធ្វើសេចក្តីរាយការណ៍បាទបាទជម្រាបលាលោកទីទីបាទបាទអរគុណណាស់ហើយបាទទូរទស្សនជនជាទីមេត្រីឥឡូវនេះដល់ពេលដែលត្រូវបញ្ចប់ហើយបន្តទៀតជួបលោកមិរិទ្ធីឡើងវិញហើយកញ្ញាសិលាបន្តទៀតសម្រាប់ខ្ញុំបាទនិងលោកបុត្រាគឺជម្រាបលាតែត្រឹមហ្នឹងហើយថ្ងៃច័ន្ទយើងជួបគ្នាបន្តទៀតចាប់ពីម៉ោង6ព្រឹកទៅប៉ុន្តែសូមជូនដំណឹងដល់បងប្អូនម្ដងទៀតបងប្អូនដែលប្រើទូរទស្សន៍អង់តែនគឺអាចមើលទូរទស្សន៍ Hami HDTV បានឡើងវិញហើយបន្ទាប់ពីក្រុមវិស្វករជំនាញបានផ្លាស់ប្ដូរបច្ចេកទេសទំនើបដែលបំពាក់ទៅដោយគ្រឿងឧបករណ៍ដែលធ្វើឲ្យប្រព័ន្ធនៃការទំនាក់ទំនងរវាងស្ថានីយ៍ពីភ្នំពេញបាញ់ទៅតាមបណ្ដាខេត្តហ្នឹងវាកាន់តែល្អប្រសើរក្រុមជំនាញកំពុងតែចុះទៅតាមបណ្ដាខេត្តបន្តទៀតដើម្បីបំពាក់ប្រព័ន្ធតាក់ទងគ្នាឲ្យបងប្អូននៅកន្លែងផ្សេងហ្នឹងកាន់តែមើលឃើញហើយកាន់តែច្បាស់ទាំងរូបច្បាស់ទាំងសំឡេងបាទដល់ពេលច្បាស់ច្បាស់ទៅឃើញភ្នែកខ្ញុំបាទចិត្តតែលឹបទៅលឹបទៅបាទអរគុណនៅពេលនេះខ្ញុំបាទទូចសខខ្ញុំបាទជឿនបុត្រាសូមអរគុណសូមគោរពលាជូនប៉ូលោកអ្នកទទួលបានជោគជ័យចុងសប្តាហ៍នេះ